Dạ chào anh Liên. Nhưng trong thẻ bằng mũi. Chào bị ngay như thế, nhưng chỉ sao xa là bao giờ này. Vì em đấy, nóng khá đi hẹn xâm đánh con mến. នេះជាពេលវេលាដែលខ្ញុំរំភើបបំផុតតាំងពីកើតមកបើទោះជាគ្មានអ្នកណាជឿថាវាទៅរកក្តោយម៉ែណែហេខ្ញុំចំណុចបញ្ជាក់ថាបរិមម្នាក់នោះពិតជាស្រឡាញ់យើងក្នុងរឿងស្នេហាយើងអាចច្រឡំគ្នារវាងបរិមដែលច្បាស់លាស់និងអ្នកដែលគ្រាន់តែយកស្នេហាដើម្បីកំដរអារម្មណ៍ស្រីស្រីគួរចំណាំមួយគេដឹងគ្រប់យ៉ាងពីយើង5ចំណុចដែលបញ្ជាក់ថាបរិយនោះពិតជាស្រឡាញ់យើងគឺខ្ញុំបានយកអនុវត្តខ្លួនឯងពួកយើងទៅចាប់ផ្ដើមហ្នឹងហើយរឿងស្នេហាມັນប្រកាសថាខាងប្រុសធ្វើតែម្ខាងណាយើងខាងស្រីក៏គួរតែធ្វើដែរអាមកពីឯងស្រឡាញ់គេហេតុអ្វីក៏ចាំបាច់ត្រូវតែមនុស្សប្រុសជាអ្នកធ្វើរឿងនេះមែនទេខ្ញុំជឿថាស្នេហាកើតឡើងពីការចាប់ផ្ដើមមិនថាប្រុសឬស្រីសុទ្ធតែអាចធ្វើជាអ្នកចាប់ផ្ដើមបានដូចគ្នាខ្ញុំបកទៅពួកម៉ាក់ខ្ញុំថាបើយើងចង់ឲ្យគេស្រឡាញ់យើងយើងក៏ត្រូវតែធ្វើខ្លួនឯងឲ្យល្អតែងខ្លួនឲ្យស្អាតឲ្យគេមានកិត្តិយសដូចសារតែយើងតែបន្ទាប់មកអារម្មណ៍ខ្ញុំក៏ប្រាប់ថាស្នេហានេះកំពុងតែមានអ្វីមួយយ៉ាងមិនត្រូវសង្សារគួរតែបែបណាតែយើងមិនដូចបែបនោះសោះមកពីយើងជាអ្នកចាប់ផ្ដើមមុនមែនទេហេតុអ្វីក៏គេមិនឲ្យតម្លៃចំពោះអ្នកចាប់ផ្ដើមមុនហេតុអ្វីក៏គេចង់បានតែរបស់ដែលពិបាកយកបាននេះមិនបាច់តបទៀតទេគ្រប់យ៉ាងដែលមនុស្សស្រីរងចាំឲ្យមនុស្សប្រុសធ្វើគឺខ្ញុំជាអ្នកធ្វើមុនទាំងអស់ផ្ញើសារយកព្រឹកស្និទ្ធស្នាលជាមួយអ្នកផ្ទះរបស់គេព្យាយាមទាំងគ្រប់យ៉ាងពីគេបង្កើតពេលវេលាជាមួយគ្នាពេលដែលខ្ញុំត្រូវធ្វើគ្រប់យ៉ាងតែម្នាក់ឯងយ៉ាងហ្នឹងក៏ធ្វើឲ្យខ្ញុំទទួលអារម្មណ៍ថាខ្លួនឯងកំពុងតែដើរវង្វេងផ្លូវហើយតែខ្ញុំនៅតែចង់ដើរបន្តបន្តិចទៀតទៅបន្តគាត់ថាអត់អីផងដឹងទេពេលដែលមនុស្សស្រីនិយាយថាអត់អីផងគឺមានន័យថានាងតូចចិត្តណាស់មនុស្សស្រីនិយាយខុសពីចិត្តខ្ញុំពិតជាចង់ស្មោះត្រង់នឹងខ្លួនឯងតែមកពីខ្ញុំស្រឡាញ់គេស្នេហាធ្វើឲ្យមនុស្សចេះកុហក